កាន់តែងាយស្រួលសម្រាប់បងប្អូនដែលប្រើប្រាស់ជាម៉ាស៊ីនចល័តបែបនេះឥឡូវនេះបងប្អូនអាចប្រើប្រាស់មុខងារ scan QR code នៅតាមតុបានហើយទទួលការកម្ម៉ង់បានភ្លាមភ្លាមអញ្ចឹងគឺងាយស្រួលមែនតើបងប្អូនគ្រាន់តែ print ជា QR code បែបនេះដាក់តាមតុនីមួយៗបន្តមកទៀតអតិថិជនបើកកាមេរ៉ាដើម្បី scan QR code មួយនេះអញ្ចឹងអតិថិជននឹងឃើញជា menu របស់ហាងយើងជា e-menu ដែលបងប្អូនអាចឲ្យគាត់ធ្វើការកម្ម៉ង់ដោយផ្ទាល់តែម្ដងមិនចាំបាច់បុគ្គលិករបស់យើងចុចកម្ម៉ង់នោះទេអញ្ចឹងគាត់ពេញចិត្តអីវ៉ាន់មួយណាគាត់ចុចលើរូបកន្ត្រកលើអីវ៉ាន់មួយហ្នឹងអញ្ចឹងរាល់ការកម្ម៉ង់របស់គាត់នឹងធ្វើការបញ្ជូនមកកាន់ម្ចាស់ហាងភ្លាមភ្លាមឬក៏អ្នកកម្ម៉ង់ភ្លាមភ្លាមទៅតាមឈុតម៉ាស៊ីនរបស់គាត់ភ្លាមភ្លាមអញ្ចឹងគាត់ចុច accept បន្តមកទៀតធ្វើការចេញជាបងខ្លីសម្រាប់ផ្ទៀងផ្ទាត់ជាមួយអតិថិជនបានភ្លាមភ្លាមអញ្ចឹងគាត់កម្ម៉ង់មុខតំណែងអីគឺធ្លាក់មកកាន់ម៉ាស៊ីនរបស់យើងគឺមុខតំណែងបែបនោះតែម្ដងមិនចាំបាច់រើសអីវ៉ាន់នោះសារឡើងវិញទេបាទអញ្ចឹងបងប្អូនធ្វើការចុច accept តមកទៀតបងប្អូនអាច print bill ខ្លីមួយដើម្បីផ្ទៀងផ្ទាត់ជាមួយការកម្ម៉ង់របស់ពួកគាត់បានភ្លាមអញ្ចឹងសម្រាប់ហាងខ្លះដែលគាត់មានចង្ក្រានបាយការកម្ម៉ង់នេះនឹងបញ្ជូនទៅចង្ក្រានបាយរួចជាស្រេចតែម្ដងមិនចាំបាច់ចុះអីវ៉ាន់នេះសារឡើងវិញទេសម្រាប់ការកម្ម៉ង់នេះកាន់តែងាយស្រួលទាំងម្ចាស់ហាងទាំងភ្ញៀវគាត់ចង់កម្ម៉ង់អីវ៉ាន់ថែមឬក៏គាត់ត្រូវការកម្ម៉ង់មុខទំនិញផ្សេងៗគឺគាត់អាចចុចមកភ្លាមៗមកកាន់ម្ចាស់ហាងបានតែម្ដងបាទអញ្ចឹងសម្រាប់ការគិតលុយផ្សេងៗគឺដំណើរការដែលបងប្អូនធ្លាប់ប្រើស្រាប់យើងចុងក្រោយអាចធ្វើការ print ជាបងនេះដើម្បីគិតលុយជាមួយភ្ញៀវបានអញ្ចឹងសម្រាប់បងប្អូនអតិថិជនទាំងអស់ដែលត្រូវការមុខងារ QR code សម្រាប់តាមតុនេះអាចទាក់ទងមកក្រុមការងាររបស់យើងខ្ញុំបានដើម្បីទទួលបាន QR code នេះដោយឥតគិតថ្លៃ។